ជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដាននៅវីដេអូរបស់នាងខ្ញុំអំពីដំណើរកម្សាន្តនៅប្រទេសនានាជាពិសេសគឺនៅប្រទេស New Zealand ថ្ងៃនេះដំណើរកម្សាន្តរបស់នាងខ្ញុំនឹងនាំលោកអ្នកនាងកញ្ញាទៅទីតាំង3គឺតៅពោទីក្រុង Rotorua ហើយនិង Redwood ដែលនៅក្នុងទីក្រុង Rotorua ចាកន្លែងដែលនាងខ្ញុំកំពុងឈរនេះគឺគេហៅថាតៅពោហើយតៅពោនេះគឺមានសភាពរៀបស្មើស្អាតហើយនៅខាងមុខនោះគឺលោកអ្នកនាងកញ្ញាឃើញថាទឹកនោះមិនមែនជាសមុទ្រទេនោះគឺជាបឹងទឹកសាបដែលមានទំហំធំជាងគេបំផុតនៅក្នុងប្រទេស New Zealand ហើយមួយនេះគឺផ្កាជាច្រើនដែលនៅខាងក្រោយនាងខ្ញុំនោះគឺជាផ្កាម៉ានូកាប៉ុន្តែមុននឹងទៅដល់ Rotorua នាងខ្ញុំសូមដំណើរកម្សាន្តជាមួយលោកនាងកញ្ញារៀបរាប់អំពី Yucca Fall នៅទីកន្លែងនេះគឺជាកន្លែងមួយដែលគេឲ្យឈ្មោះថា Yucca Fall នៅពេលដែលនាងខ្ញុំមកដល់ការដំបូងដែលខ្ញុំបានស្គាល់មុនសូម្បីតែឃើញទឹកជ្រោះគឺសំឡេងរំខានយ៉ាងខ្លាំងរបស់ទឹកដែលហូរចុះពីជម្រាលហើយមនុស្សខ្លះពួកគាត់ចែងតែនិយាយថាអ្នកនឹងឮ Yucca Fall មុននឹងឃើញវានាងខ្ញុំចេះតែឆ្ងល់ថាឮមិនទៅប្រហែលជាឮទឹកជ្រោះធ្លាក់ហ្នឹងមកទៅតែការពិតណាស់ហើយវាត្រឹមត្រូវណាស់ព្រោះថាពេលទៅដល់កន្លែងចតឡានឮសូរសំឡេងទឹកឮសូរសន្ធឹកទឹកយ៉ាងខ្លាំងហួសពីការស្មានរបស់នាងខ្ញុំណាហើយអញ្ចឹងសន្ធឹកទឹកហ្នឹងគឺវាសម្បើមណាស់វាធ្វើឲ្យយើងមានអារម្មណ៍ថាចង់ឃើញខ្លាំងមែនតែនហើយអាចឮសន្ធឹកទឹកនោះមុននឹងឃើញទឹកមែនចាគឺត្រឹមត្រូវណាស់ទីកន្លែងនេះគឺនៅប្រទេស New Zealand ហើយនៅbetweenចន្លោះ Rotorua ហើយនិងតៅពោលោកអ្នកនាងឃើញទេទឹកគឺមានពណ៌ដូចនៅក្នុងវីដេអូនឹងចឹងនៅក្រៅហើយនៅខាងក្នុងគឺដូចគ្នាពណ៌របស់ទឹកនោះគឺអត់មានផ្លាស់ប្ដូរទេនៅគ្រប់រដូវកាលនាងខ្ញុំធ្លាប់បានទៅលេងនៅក្នុងខែរដូវរងារដូវភ្លៀងទឹកអត់មានផ្លាស់ប្ដូរទេតាមធម្មតាយើងដឹងថាទឹកសមុទ្រអីចឹងវាផ្លាស់ប្ដូរពណ៌ទៅតាមផ្ទៃមេឃពណ៌របស់មេឃប៉ុន្តែនៅទីកន្លែងនេះគឺអត់យ៉ាទោះបីជាមេឃសតុំមេឃមានពពកច្រើនឬក៏មេឃភ្លៀងពណ៌របស់ទឹក Yucca Fall ហ្នឹងគឺនៅតែពណ៌នឹងដដែលចានេះគឺជាធម្មជាតិនាងខ្ញុំមិនអាចបរិយាយបានលោកនាងអាចមើលព័ត៌មានបន្ថែមនៅលើ website អំពី Yucca Fall ភាពអស្ចារ្យរបស់ធម្មជាតិចាគឺទៅដល់នោះมันមានអារម្មណ៍ថាអ្វីហាក់ដូចជារញ្ជួយនាងខ្ញុំគិតថានេះមកពីអារម្មណ៍របស់នាងខ្ញុំដោយសារទឹកសន្ធឹកទឹកហ្នឹងវាខ្លាំងពេកហើយវាមានកម្លាំងខ្លាំងហើយល្បឿនវាហូរហើយនឹងលឺចាវាខ្លាំងពេកអញ្ចឹងនាងខ្ញុំគិតថាប្រហែលជាមកពីអារម្មណ៍របស់នាងខ្ញុំទេភ័យខ្លាចហើយពេលទៅដល់លើថ្មហ្នឹងស្ពានថ្មមួយហ្នឹងគឺនាងខ្ញុំមានអារម្មណ៍ថាញ័រទៀតហើយអ្វីហាក់ដូចជាញ័រអស់ហើយខំប្រាប់ខ្លួនឯងថាមកពីយើងខ្លាចពេកតែតាមពិតមិនមែនទេលោកអ្នកនាងកញ្ញាស្ពានថ្មមួយហ្នឹងគឺញ័រមែនណាចាស្ពានថ្មមួយហ្នឹងគឺញ័រមែនចាភ្ញៀវទេសចរទាំងឡាយដែលគាត់មកហ្នឹងគឺគាត់តែងតែដើរហើយអ្នកខ្លះទៀតគាត់មានអារម្មណ៍ដូចថាវាខ្លាចនឹងសន្ធឹកទឹកផងគាត់ខំប្រកាន់ដៃវាហ្នឹងឡើងញ័រហើយដើរទៅមុខយ៉ាងយឺតចាហើយគ្រប់គ្នានិយាយឆ្លើយឆ្លងគ្នាថាអូស្ពាននេះកំពុងតែញ័រស្ពាននេះកំពុងតែញ័រចាពេលទៅដល់កន្លែងហ្នឹងលោកនាងកញ្ញាគឺនាងខ្ញុំថតបានតែម្ដុំអញ្ចឹងណាប៉ុន្តែគឺវាឆ្ងាយវាច្រើនគេឲ្យយើងដើរទៅមុខទៀតច្រើនចាច្រើនណាចំណាយពេលមួយថ្ងៃនៅក្នុងពេញក៏ដើរអត់តាន់អស់ដែរចាហើយគ្រប់ទីកន្លែងរបស់គេគឺមានសុវត្ថិភាពព្រោះថានៅប្រទេស New Zealand អត់មានសត្វអសិរពិសអត់មានកន្លែងណាដែលយើងគិតថាវាអស្ថិរភាពគឺអត់មានទេចានៅទីកន្លែងនេះប្រទេសនេះគឺសន្តិសុខសន្តិភាពហ្នឹងគឺអស្ចារ្យណាស់ចាប្រៀបធៀបទៅនឹងកន្លែងផ្សេងទៀតតំបន់ផ្សេងទៀតនៅតាមប្រទេសនានាហើយនាងខ្ញុំបានដើរចូលមកជ្រៅបន្តិចនេះគឺជាផែនទីដែលគេបង្ហាញប្រាប់យើងថា
នៅក្នុងបរិវេណ Yucca Fall ទាំងអស់ហ្នឹងគឺមានអ្វីខ្លះអ្នកខ្លះគាត់មកគាត់ចូលចិត្តដំណើរកម្សាន្តនៃការដើរគេហៅថា hiking គឺគាត់ដើរនៅលើព្រៃនៅលើភ្នំនេះដើរតាមបណ្ដោយខ្សែទឹក Yucca Fall ហ្នឹងក៏បានដែរឥឡូវនេះនាំលោកអ្នកនាងកញ្ញាមកកំសាន្តនៅទីក្រុងរ៉ូតារូវិញម្ដងផ្កានេះគេហៅថាផ្កាម៉ានូកាផ្កាម៉ានូកានេះគឺជាប្រភេទថ្នាំនៅប្រទេសញូហ្សេឡង់លោកអ្នកនាងប្រហែលជាបានដឹងហើយថានៅប្រទេសញូហ្សេឡង់គេមានទឹកឃ្មុំម៉ានូកាទឹកឃ្មុំម៉ានូកាគឺជាឈ្មោះផ្កាដែលនៅខាងក្រោយនាងខ្ញុំនេះឯងនៅក្នុងវីដេអូនេះគេចិញ្ចឹមឃ្មុំដើម្បីឲ្យទៅក្រេបលំអងក្រេបតែលំអងផ្កាម៉ានូកានេះអញ្ចឹងហើយបានជាទឹកឃ្មុំហ្នឹងវាថ្លៃដោយសារផ្កាម៉ានូកានេះដើមម៉ានូកានេះគឺដុះនៅលើតែទីកន្លែងដែលក្តៅចាហើយនៅទីក្រុងរ៉ូតារូនេះគឺជាកន្លែងដែលមានប្រវត្តិភ្នំភ្លើងពីមុនហើយអ្វីដែលចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺពេលដែលនាងខ្ញុំបានមកដល់គឺមានក្លិនស្ពាន់ធម៌ចាដែលជាសញ្ញាសម្គាល់របស់ទីក្រុងនេះចាហើយនិយាយអំពីទឹកឃ្មុំហ្នឹងគឺគេយកចេញទៅលក់នៅក្រៅប្រទេសហើយមានតម្លៃថ្លៃដោយសារជាប្រភេទថ្នាំម៉ានូកាគឺជាប្រភេទថ្នាំដែលធ្វើឲ្យសុខភាពយើងល្អនៅពេលដែលនាងខ្ញុំទៅដល់រ៉ូតារូអ្វីដែលនាងខ្ញុំចាប់អារម្មណ៍បំផុតជាងគេនោះគឺក្លិនហ្នឹងតែម្ដងចាក្លិនហ្នឹងគឺក្លិនស្ពាន់ធម៌ដែលជាសញ្ញាសម្គាល់របស់ទីក្រុងនេះទីនោះពេញទៅដោយប្រភពទឹកក្តៅធម្មជាតិការផ្ទុះភក់និងវប្បធម៌របស់ជនជាតិដើមគេហៅថាម៉ៅរីដែលមានស្នាមអនុស្សាវរីយ៍ជាច្រើននៅទីនោះហើយគឺច្រើនណាស់ដើរទៅគ្រប់ទីកន្លែងគឺឃើញហើយខ្ញុំបានទៅមើលប្រភពទឹកក្តៅនិងភក់ពុះដែលមើលទៅវាដូចជាការបង្ហាញពីធម្មជាតិដ៏អស្ចារ្យមួយនាងខ្ញុំបានស្វែងយល់អំពីវប្បធម៌របស់ជនជាតិដើមម៉ៅរីតាមរយៈការសម្ដែងសិល្បៈនិងរឿងរ៉ាវប្រវត្តិសាស្ត្រដែលធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ថាទីនោះគឺពិតជាមានជីវិតនិងពោរពេញទៅដោយអត្តសញ្ញាណយ៉ាធម្មជាតិគឺពិតជាអស្ចារ្យខ្លាំងណាស់នៅកន្លែងមួយនេះលោកអ្នកនាងឃើញទេគឺមានចំហាយផ្សែងចេញមកចំហាយផ្សែងនេះនៅពេលដែលនាងខ្ញុំដាក់ដៃចិត្តវាបន្តិចគឺវាក្តៅអ៊ុនចាក្តៅអ៊ុនហើយប្រសិនជាលោកដៃទៅជ្រៅបន្តិចវាមានកម្ដៅកាន់តែក្តៅចាអាចធ្វើឲ្យយើងរលាកស្បែកយើងបានទីកន្លែងនេះកាលលោកមុន 2-3 ឆ្នាំមុនគឺអត់មានគេបើកធ្វើជាផាកឲ្យយើងដើរចូលអញ្ចឹងទេចាអក្សរនេះគឺគេហៅថា thermal landscape thermal នោះគឺមានន័យថាវាកម្ដៅឬក៏ក្តៅចាហើយក្តៅមែនព្រោះថានៅខាងក្រោមនេះគឺសិតតែជាប្រវត្តិភ្នំភ្លើងតាប៉ុន្តែវាមានសុវត្ថិភាពហើយគឺគេបានមើលពិនិត្យត្រឹមត្រូវអស់ហើយវាមានសុវត្ថិភាពទើបគេឲ្យពួកយើងចូលទៅកំសាន្តលេងបែបនេះចាហើយគេមានដាក់ផ្លាកតាមនឹងទៀតហើយចំណែកមួយនេះគឺមានទឹកពុះលោកអ្នកនាងឃើញទៅគឺមានទឹកពុះពីក្រោមមកបានន័យថាទឹកហ្នឹងក្តៅយ៉ាទីកន្លែងនេះកាលលោកមុនគេហាមព័ទ្ធអត់ឲ្យយើងចូលមើលទេប៉ុន្តែឥឡូវនេះគឺគេទៅបើកប្រហែលជាមួយឆ្នាំនេះទេហើយដំណើរកំសាន្តរបស់នាងខ្ញុំគឺចុងឆ្នាំ2025នាងខ្ញុំបានចូលទៅដល់ទីនោះគឺធំខ្លាំងណាស់គេមិនហៅថាជាសួនច្បារទេគេតែជាហៅថា landscape ទៅវិញគឺផ្កានៅទីនោះគឺមានតែម៉ានូកាទេព្រោះថានៅក្នុងជាប្រភេទភ្នំភ្លើងអញ្ចឹងគឺសម្បូរទៅដោយតែដើមមួយប្រភេទនោះដងគឺដើមនោះឯងគេហៅថាម៉ានូកាត្រីចាត្រីហ្នឹងគឺដើមឈើម៉ានូកាហ្នឹងគឺឈ្មោះរបស់ផ្កានេះឯងហើយផ្កាហ្នឹងស្អាតណាស់លោកនាងពេលដែលប៉ះគេថាគេមានភាពទន់ល្មើយហើយមានក្លិនក្រអូបស្រាលចាហើយគេមានជាប្រភេទញីឈ្មោលប្រភេទឈ្មោលគឺមានសភាពទន់ហើយរស់រវើកប៉ុន្តែញីគឺមានបន្លាតូចតិចបើយើងប៉ះអត់ស្រួលអីចឹងវាអាចធ្វើឲ្យមុតដៃបានដែរចាហើយលោកនាងមើលឃើញថ្មទាំងអស់នោះគឺក្តៅដល់អញ្ចឹងគេដាក់ប្រកាន់ដៃគេដាក់បារះគេមិនឲ្យយើងចូលទៅចិត្តទេហើយនៅទៀតចិត្តកន្លែង landscape មួយនេះ
landscape ហ្នឹងគឺមានន័យថាបរិវេណដីដែលគេគ្រប់គ្រងនិងធ្វើជាកន្លែងឲ្យយើងដើរកម្សាន្តអញ្ចឹងវាមិនមែនជាសួនច្បារទេនៅជិតនោះគឺមានតំបន់មួយដែលគេបង្ហាញអំពីវប្បធម៌និងការសម្ដែងសិល្បៈរបស់ជនជាតិដើមម៉ៅរីចានៅទីនោះគឺគេលក់សបុតចូលយើងអាចចូលបានបើសិនជាយើងអត់បានទិញសបុតរបស់គេចាឥឡូវនេះនាងខ្ញុំនាំលោកនាងកញ្ញាដំណើរកម្សាន្តមកដល់ទីកន្លែងមួយទៀតនៅក្នុងទីក្រុងរតរូគេហៅថា Redwood Forest នៅទីនោះគឺដូចជា resort អញ្ចឹងលោកនាងឃើញទេដើមឈើខ្ពស់ហើយអត់មានមែកធៀងទេគេខ្ពស់យ៉ាងសឡូនទៅលើត្មងយ៉ាងស្រឡឹមទៅលើពេលដែលនាងខ្ញុំទៅដល់ទីកន្លែងនោះនាងខ្ញុំមានអារម្មណ៍មួយថាដូចមានសេចក្តីសុខនិងសភាពពោពេញទៅដោយសន្តិភាពខ្លាំងណាស់នឹកឃើញទៅដល់ការនាងខ្ញុំទៅលេងនៅខេត្តសៀមរាបចាផ្លូវចូលទៅអង្គរតូចគឺមានដើមឈើធំត្រឈឹងត្រឈៃហើយតែជានៅទីនោះពេលនាងខ្ញុំមកដល់ទីនេះធ្វើឲ្យនាងខ្ញុំនឹកគិតទៅដល់ពេលនោះដែលនាងខ្ញុំទៅលេងប្រទេសកម្ពុជាប៉ុន្តែធម្មជាតិវាមានភាពស្រស់ត្រកាលសម្បូរបែបទៅតាមរៀងខ្លួននៅប្រទេសខ្មែរយើងគឺស្រស់ស្អាតទៅតាមធម្មជាតិខាងនោះចំណែកនៅខាងរតរូនេះគឺស្រស់ស្អាតមកខាងទេសភាពខាងនេះចាភាពដ៏អស្ចារ្យនៅរតរូពេលដែលនាងខ្ញុំទៅដល់អ្វីដែលនាងខ្ញុំចាប់អារម្មណ៍ជាងគេគឺក្លិនស្ពាន់ធម៌លោកនាងដឹងស្រាប់ហើយមកដល់ Redwood នេះក៏នៅតែមានក្លិនស្ពាន់ធម៌នឹងដែរចានាងខ្ញុំបានទៅដល់ Redwood នេះនៅ Redwood នេះគឺដូចជា resort មួយអញ្ចឹងជាកន្លែងដែលកម្សាន្តយ៉ាងធំយើងអាចដើរចូលកន្លែងខ្លះដែលមិនចាំបាច់ទិញសំបុត្រចូលហើយមានកន្លែងខ្លះគឺត្រូវចាំបាច់ទិញសំបុត្រចូលការដើរលេងនៅក្នុងព្រៃធំដែលពោពេញទៅដោយដើមឈើពណ៌ក្រហមខ្ពស់គឺធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ហាក់ដូចជាកំពុងដើរនៅក្នុងភាពយន្តអញ្ចឹងហើយដូច្នេះហើយមិត្តភ័ក្តិរបស់នាងខ្ញុំដែលគាត់រួមដំណើរទៅជាមួយនឹងគឺពួកយើងបានផលិតនៅវីដេអូខ្លីដើម្បីទុកជាអនុស្សាវរីយ៍ចា៎ Red នឹងគឺមានន័យថាពណ៌ក្រហម Wood គឺមានន័យថាដើមឈើហើយមែននៅទីនោះគឺដើមឈើសុទ្ធតែពណ៌ក្រហមទាំងអស់វាមិនមែនជាដើមស្រល់ទេប៉ុន្តែប្រភេទដើមទាំងអស់នេះនាងខ្ញុំមិនដែលឃើញនៅប្រទេសកម្ពុជាយើងឡើយខ្ញុំបានដើរទៅលើ Redwood ដើមឈើខ្លះគឺគេកាត់ឲ្យយើងឃើញខាងក្នុងគឺបដូលរបស់ដើមឈើហ្នឹងគឺវាមានភាពតាន់នៅខាងក្នុងនោះឲ្យយើងមើលឃើញហើយយើងអាចដើរលើវាបានយើងអាចប៉ះពាល់វាបានដើមឈើដ៏ខ្ពស់ទាំងអស់នោះគឺនៅពេលយប់គេបំភ្លឺទៅដោយពណ៌នៅក្នុងវីដេអូនេះនាងខ្ញុំមិនបានបញ្ចូលនៅពណ៌នៅពេលដែលនាងខ្ញុំបានទៅដល់ពេលយប់ទេចាចាំវីដេអូខ្លះនាងខ្ញុំនឹងបង្ហាញជូនលោកនាងកញ្ញានៅព្រៃទាំងមូលហ្នឹងនៅពេលដែលមានពណ៌ទៅគឺធ្វើឲ្យជាកន្លែងនោះមានសភាពស្រស់ស្អាតដូចជាក្នុងសុបិនអញ្ចឹងចំណែកខ្យល់ត្រជាក់មានក្លិនធម្មជាតិនិងមានសម្លេងសត្វបក្សីធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ថាសុខសាន្តនិងស្រួលចិត្តខ្លាំងណាស់ហើយលោកនាងកញ្ញាដឹងទេដើមឈើទាំងអស់នោះគឺមានក្លិនគេក្រអូបប្រហើរហើយនៅក្នុងនោះគឺគេប្រាប់ថាក្លិនគេហ្នឹងគឺអាចជួយទៅដល់ផ្នែកខាងខួរក្បាលឲ្យមានអារម្មណ៍ដូចជាស្រួលហើយនឹងកម្ចាត់ចោលនៅបញ្ហាស្មុគស្មាញងាយដូច្នេះនៅពេលដែលយើងដើរលេងនៅទីកន្លែងនោះពេលថ្ងៃឬក៏ពេលយប់ហើយយើងមកសម្រាកនៅផ្ទះវិញអញ្ចឹងគេនៅពេលយប់គឺធ្វើឲ្យយើងគេងលក់ស្កប់ស្កល់ស្រួលជាទីបំផុតចាដំណើរនេះគឺធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ថាប្រទេសញូហ្សេឡង់ពិតជាប្រទេសដែលពោពេញទៅដោយធម្មជាតិសន្តិភាពនិងវប្បធម៌ដ៏សម្បូរបែបរតរូគឺជាទីក្រុងហើយ Redwood Forest នេះគឺនៅក្នុងទីក្រុងនោះឯងអញ្ចឹងនាងខ្ញុំសង្ឃឹមថាជួបលោកនាងកញ្ញាម្ដងទៀតនៅក្នុងវីដេអូក្រោយសូមជូនពរឲ្យមានសុខភាពល្អនិងរីករាយជាមួយដំណើរកម្សាន្តរបស់នាងខ្ញុំនៅទីកន្លែងផ្សេងទៀតនៅក្នុងប្រទេសញូហ្សេឡង់ឬក៏នៅប្រទេសផ្សេងទៀតសូមអរគុណសូមជម្រាបលា